ថ្ងៃមួយថ្ងៃយាយខ្ញុំចុះសម្រងគ្នាសោះជួគ្នារហូតដូចយល់ចិត្តមិនចេះលោកអើយលោកយល់ចិត្តអាមិញក្រឹមម្សិលមិញនឹងទុំឃើញគេហ្នឹងណោកញ្ញាជ្រះទឹះទៀតក្រឹមអើយជួយក្រឹមជួយស្អីទេបើមិនជួយមិនបាច់ក៏បានដែរខ្ញុំទៅខ្លួនឯងក៏បានដែររហ័សទឿរហ័សម៉ានពីតនីណាចាក់ជីវិតនេះតាំងស្លាប់ខ្លួនបោកខ្លួនឲ្យងាប់ហ្មងទៅព្រះអើយព្រះតំផងក្បាលទូកបើយកyou